បាទខ្ញុំបាទឈ្មោះហៃមករីតួនាទីជាអគ្គលេខាធិការសហព័ន្ធខ្មែរកីឡាហែលទឹកសប្តាហ៍នេះបាទពាក់ព័ន្ធនឹងគេហៅថាកីឡាបាល់ទឹកនេះយើងនិយាយទៅគឺយើងអានេះគឺជាព័ត៌មានក៏ដូចជាអ្វីដែលខ្ញុំដឹងតាមគេហៅថាឯកសារក៏ដូចជាតាមពីលោកគ្រូចាស់ចាស់នាំមកជូនដល់រឿង One Mission ទស្សនៈភាគថ្មីលើសូយោរាល់ថ្ងៃប្រហោះដល់ថ្ងៃអាទិត្យបាទបាល់ទឹកនេះគឺយើងប្រើភាសាបច្ចេកទេសជាភាសាអង់គ្លេសដែលហៅថា Water Polo បាទអញ្ចឹងបាល់ទឹកនេះគឺកើតឡើងគឺខ្ញុំមិនច្បាស់ថាមកពីប្រទេសណាទេប៉ុន្តែគឺកើតមានបាល់ទឹកនេះឡើងគឺនៅក្នុងគេហៅថាប្រទេសអឺរ៉ុបបាទនៅក្នុងសហគមន៍អឺរ៉ុបគឺភាគច្រើនគឺនៅតំបន់ផ្នែករុស្ស៊ីដែលគាត់ចូលចិត្តលេងផ្នែកកីឡានេះគឺសពថ្ងៃដែលអ្វីដែលយើងដឹងគឺប្រទេសដែលនៅប្រកាន់ភ្ជាប់ក៏ដូចជាប្រទេសដែលគេហៅថានិយមលេងកីឡាបាល់ទឹកនេះច្រើនជាងគេគឺភាគច្រើនដូចជាប្រទេសក្រូអាស៊ីបាទប្រទេសយូហ្គោស្លាវីបាទដែលជាប្រទេសនៅក្នុងជាកាមុនយើងហៅថានៅក្នុងសហភាពរុស្ស៊ីបាទប៉ុន្តែឥឡូវគាត់បំបែកខ្លួនទៅជាប្រទេសផ្សេងមកហើយបាទនេះគឺជាអ្វីដែលខ្ញុំដឹងហើយពាក់ព័ន្ធនឹងបាល់ទឹកនេះគឺយើងក៏ប្រទេសកម្ពុជាយើងធ្លាប់មានកន្លងមករួចមកហើយគឺតាំងពីឆ្នាំ1966បាទប៉ុន្តែខ្ញុំអត់ចាំថាថ្ងៃណាខែណាទេប៉ុន្តែឆ្នាំ66នោះគឺយើងមានដោយសារមូលហេតុមានបាល់ទឹកនេះចូលមកប្រជាជាតិកម្ពុជាយើងកាលនោះគឺដោយសារប្រទេសកម្ពុជាយើងត្រៀមខ្លួនរៀបចំគេហៅថាកីឡា Ganifo បាទកីឡា Ganifo នេះគឺភាគច្រើនប្រតិចារកីឡាចាស់ចាស់គាត់ដឹងដោយសារកីឡាមួយនេះគឺជាកីឡាមួយប្រភេទបានន័យថាការប្រកួតដូចជា SEA Game ដូចជា Asian Game អីជាក់ស្ដែងអញ្ចឹងបាទដោយសារយើងមានប៉ុន្តែចំនួនប្រទេសដែលចូលរួមនោះគឺភាគច្រើនគឺមានប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍អសំទោអាស៊ីបាទអញ្ចឹងកាលនោះគឺប្រជាជាតិកម្ពុជាយើងជាម្ចាស់ផ្ទះសម្រាប់ត្រៀមខ្លួនទទួលធ្វើជាម្ចាស់ផ្ទះអញ្ចឹងយើងមានបង្កើតជាក្រុមកីឡាបាល់ទឹកនេះកាលឡើងតាំងពីឆ្នាំនោះមកបាទពាក់ព័ន្ធនឹងទីលានសម្រាប់ការប្រកួតបាល់ទឹកនេះគឺយើងត្រូវការបណ្ដោយគឺ25ម៉ែត្របាទហើយសម្រាប់បរោះ25ម៉ែត្រហើយសម្រាប់នារីគឺ20ម៉ែត្រហើយសម្រាប់តតឹងគឺកីឡាករគឺ15តតឹងបានន័យថាបណ្ដោយ25តែតតឹង15សម្រាប់បរោះសម្រាប់នារីគឺបណ្ដោយ20តតឹង10បាទអញ្ចឹងយើងមានជម្រៅទឹកគឺចាប់ពី2ម៉ែត្រទៅបាទពាក់ព័ន្ធនឹងប្រភេទកីឡាបាល់ទឹកនេះបើយើងសង្កេតមើលមួយផ្លែទៅវាស្រដៀងនឹងបាល់ទាត់ដោយសារហេតុអីបានខ្ញុំនិយាយថាស្រដៀងបាល់ទាត់គឺដោយសារការលេងនេះគឺមាន2ក្រុមសងខាងគឺមានគ្នាប៉ុន្តែចំនួនគឺខុសពីបាល់ទាត់គឺមានចំនួនមួយខាងគឺ6នាក់បាទបូកទាំងអ្នកចាំទីបាទអញ្ចឹងអ្នកលេងធម្មតា5នាក់និងអ្នកចាំទីម្នាក់គឺ6ហើយការលេងនេះគឺយើងសង្កត់ទៅលើគេហៅថាក្រុមមួយមួយគឺមានក្រុម2ក្រុមប្រកួតជាមួយគ្នាហើយក្រុមទាំងពីរនោះគឺព្យាយាមធ្វើម៉េចគឺសុទ្ធបាល់បញ្ចូលទីគ្នាទៅវិញទៅមកអញ្ចឹងបានខ្ញុំនិយាយថាវាស្រដៀងនឹងបាល់ទាត់ប៉ុន្តែខុសគ្នាក៏ហ្នឹងថាមួយចំនួនតិចជាងបាល់ទាត់ហើយក៏ដូចជាបាល់ទឹកគឺយើងលេងដោយប្រើដោយដៃបាទប៉ុន្តែមានប្រភេទកីឡាមួយទៀតដែលស្រដៀងនឹងកីឡាបាល់ទឹកនេះគេហៅថា handball គឺហៅថាកីឡាបាល់គប់បាទបាល់គប់ហ្នឹងគឺលេងនៅលើក្តារបាទហើយមានចំនួនប្រហាក់ប្រហែលគ្នាហើយការលេងនេះគឺយើងមានកំណត់នាទីឧទាហរណ៍ថាក្នុងបាល់ទឹកគឺមាន4វគ្គ4វគ្គមានវគ្គទី1ទី2ទី3និងទី4អញ្ចឹងក្នុងមួយវគ្គហ្នឹងវាមានរយៈពេលរបស់គេបាទពី5នាទីឬក៏6នាទីអញ្ចឹងទៅបាទទៅតាមការរៀបចំរបស់គណៈកម្មការហើយក្នុងរយៈពេលសម្រាប់ពីមួយវគ្គទៅមួយវគ្គ
គឺពី1នាទីទៅ2នាទីបាទសម្រាប់ការសម្ញាក់របស់គេហើយក្នុងនោះយើងសង្កត់ទីថាការគិតទៅលើបន្ទុះគឺបានន័យថាបើយើងសុទ្ធចូលទីគូប្រកួត1គឺយើងរាប់1បន្ទុះបាទសុទ្ធចូល2គឺយើងរាប់2បន្ទុះហើយមានជាកំហុសពីនៃសុទ្ធដោយសេរីឬក៏យើងហៅថាពេលណាទីនោះគឺយើងមានពីនៃពេលណាទីដូចបាល់ទាត់ដូចគ្នាហើយពីនៃគេហៅថាភួជើងកីឡាករកាត់ក្រហមកាត់លឿងគឺមានដូចគ្នាបាទហើយការប្រកួតនេះគឺយើងភាគច្រើនគឺគ្រូបង្វឹកមួយក្រុមគឺយើងមានក្នុងទីលានគឺ6នាក់ប៉ុន្តែសរុបទាំងអស់ទាំងបំរុងទាំងប្រកួតគឺសរុបថាទាំងអស់គឺមួយក្រុមត្រូវមានយ៉ាងហោចណាស់ក៏11នាក់បាទ11នាក់ដែរបាទទាំងសំទោស12នាក់ទាំងគ្រូបង្វឹកផងដែរបាទទាំងគ្រូបង្វឹកម្នាក់អញ្ចឹងកីឡាករ11និងគ្រូបង្វឹកម្នាក់គឺ12ក្នុងមួយក្រុមហើយនៅក្នុងការលេងគឺកីឡាករចូលក្នុងទីលានគឺ6នាក់ទាំងអ្នកចាំទីបាទដោយផែនការរបស់យើងគឺទី1គឺយើងបានឃើញថាយើងនៅខ្វះខាតធនធានគ្រប់បែបយ៉ាងទាំងសម្ភារៈថែមទៀតប៉ុន្តែអ្វីដែលជាចំណុចល្អរបស់យើងគឺយើងអាចចាប់ផ្ដើមបានហើយបានន័យថាយើងអាចចាប់ផ្ដើមបានន័យថាឥឡូវយើងបណ្ដោះគ្រូហើយយើងអាចបង្កើតក្រុម2ដែលធ្វើការហ្វឹកហាត់សពថ្ងៃគឺមាននៅកំពង់ចាមមួយក្រុមនៅភ្នំពេញមួយក្រុមទោះជាមិនទាន់មានការចូលរួមច្រើនប៉ុន្តែយើងមានសកម្មភាពអញ្ចឹងនេះគឺជាការចាប់ផ្ដើមមួយដែលយើងគិតថាជាចំណុចវិជ្ជមានអញ្ចឹងបើយើងមិនមានការចាប់ផ្ដើមក៏យើងមិនអាចនឹងមានការបន្តទៀតបានដែរអញ្ចឹងយើងបានចាប់ផ្ដើមហើយចឹងសង្ឃឹមថាការបន្តទៀតគឺច្បាស់ជាមានជាក់ស្ដែងវគ្គបណ្ដុះបណ្ដាលគ្រូដែលយើងទើបតែចប់នេះគឺយើងជាជំហានទី1ហើយគោលដៅរបស់សហព័ន្ធផែនការរបស់សហព័ន្ធក្នុងឆ្នាំ2018នេះគឺនឹងធ្វើយ៉ាងម៉េចត្រូវមានការបណ្ដុះបណ្ដាលគ្រូមួយវគ្គទៀតនៅក្នុងខែណាមួយនៅក្នុងឆ្នាំ2018នេះមុននឹងការធ្វើការប្រកួតលក្ខណៈគេហៅថា friendly match ឬក៏មិត្តភាពហ្នឹងរវាងក្រុមកំពង់ចាមក្តីឬក៏ក្រុមភ្នំពេញក្តីឬក៏ក្រុមដែលយើងមានតាំងពីហ្នឹងយើងអាចធ្វើចូលគ្នាហើយយើងកើតជា2ក្រុមដើម្បីប្រកួតបើសិនជាចាំបាច់ដោយសារខ្ញុំគិតថាចំណុចនេះដែលយើងធ្វើគឺយើងចង់ឲ្យឃើញសកម្មភាពនៅក្នុងប្រទេសកម្ពុជាសិនព្រោះដោយសារការប្រកួតមិត្តភាពនេះហេតុផលដែលយើងប្រើពាក្យថាប្រកួតមិត្តភាពដោយសារយើងអត់ទាន់បានគេហៅថាត្រៀមទៅជាលក្ខណៈប្រកួតមួយជាស្តង់ដារតែម្ដងទេដោយសារទី1អញ្ញាកណ្ដាលយើងអត់ទាន់បានមានទេហើយទី2ទៀតកីឡាករដែលចូលវឹកហាត់នេះក៏នៅមានចំនួនគេហៅថាតិចហើយក៏ការយល់ដឹងអំពីការប្រកួតនៅមានបទពិសោធន៍នៅតិចដោយសារគាត់អត់ទាន់ដែរប្រកួតសោះអញ្ចឹងយើងចង់ឲ្យគាត់ប្រកួតទៅក៏ទទួលបានបទពិសោធន៍ហើយទី2ទៀតឃើញថាឲ្យប្រជាពលរដ្ឋឬក៏ប្រជាជនយើងឃើញថាអូឥឡូវនេះជាសកម្មភាពកីឡាបាល់ទឹកហើយដូចជាការផ្សព្វផ្សាយមួយទៀតដែរអញ្ចឹងហើយបានខ្ញុំថាផែនការរបស់យើងធ្វើឲ្យបានច្រើនបាទបានន័យថាដើម្បីឲ្យគាត់យល់បើសិនជាយើងអត់មានចេញសកម្មភាពប្រកួតនឹងទេយើងនិយាយថាបាល់ទឹកយើងបដកគ្រូយើងខំឲ្យកីឡាករហាត់សួរថាធ្វើដើម្បីឲ្យអញ្ចឹងការប្រកួតនៅចុងឆ្នាំនេះយើងចង់ធ្វើនៅពេលដែលធ្វើការប្រកួតពានរង្វាន់សម្ដេចមហាស្ថាបនិកតេជោហ៊ុនសែននៅខេត្តកំពង់ចាមនៅអាងហែលទឹកមណ្ឌលហែលទឹកតេជោសែននោះយើងនឹងអាចធ្វើការប្រកួតមិត្តភាពនៅពេលនោះតែម្ដងដោយសារយើងបានដាក់សំណើសុំទៅឯកឧត្តមប្រធានហើយលោកក៏គ្រប់គ្រងដែរបាទ